នេះទស្សនភាពថ្ងៃទី1 ខែ 1 2026 នៅមាត់ទន្លេឆ្នាំនេះការឆ្លងឆ្នាំសកលរបស់យើងរៀងមិនជាកម្មវិធីឲ្យប្រព័ន្ធទេព្រោះថាប្រទេសយើងកំពុងតែមានបញ្ហាជាមួយនឹងការឈ្លានពានបរទេសជិតខាងដែរអញ្ចឹងណាអញ្ចឹងយើងបានសន្តិភាពមកវិញថ្មីប៉ុន្តែក៏វាមិនទាន់ជាពេញលេញទេព្រោះប្រជាមិត្តរបស់យើងនៅតែបន្តក្នុងការឈ្លានពានដែនដីអធិបតេយ្យរបស់យើងដដែលប៉ុន្តែយើងក៏មិនជាទុកប្រទេសយើងឲ្យនៅក្នុងការលំបាករហូតដែរគឺយើងព្យាយាមដើរទៅមុខទាំងលំបាកហើយកាដូនៃការឆ្លងឆ្នាំរបស់យើងពីម្សិលមិញគឺបងប្អូនកងទ័ពកងទ័ពយើងដែលជាផ្លូវសិបសៀមដែលសៀមចាត់ទៅក្រោយបទជប់បាញ់ត្រូវបានត្រឡប់មកមាតុភូមិរបស់យើងវិញដោយសុវត្ថិភាពនៅថ្ងៃ31